អើខ្ញុំសុំលោកយាយលោកយាយមិញលោកយាយបាទលោកយាយអញ្ជើញលោកយាយឈ្មោះអីថោណាលោកយាយឈ្មោះអីអូឆៃម៉ូនណាឆៃម៉ូនឆៃអូនបាទឆៃអូនជុំការីអីអធិរាជបាទស្រុកជុំការីលោកយាយបានប្រគល់ដីមកកន្លែងដីស្រែនេះមកឲ្យនាងខ្ញុំកាលពីឆ្នាំនេះលិខិតទេសិទ្ធិឥឡូវនេះបានទៀមទាទាំងពីរកន្លែងនេះមកវិញអីណាអ្នកណាអ្នកណាត្រូវជាកូនអូនឯងស្រ័យម៉ាស់បងសុំមើលមុខពេញអាបងសុំឲ្យលោកយាយមានប្រសាសន៍មុនណាបាទលោកយាយលោកយាយមានប្រសាសន៍មើលថ្ងៃនេះលោកយាយមកទៀមទាលោកយាយសនុំពោយ៉ាងម៉េចលោកយាយមានប្រសាសន៍មកខ្ញុំនឹងស្ដាប់ខ្ញុំសនុំពោថាឲ្យលោកថាកូនចាស់បាទលោកយាយហ្នឹងហើយបានពេញចិត្តខ្ញុំទៅខ្ញុំព្រោះដីនេះខ្ញុំកាន់កាប់តាំងពី82 83មកប្លង់ឆ្លាមមិនខ្ញុំមាននៅប្លង់ហឹងខ្ញុំមានដល់ឆ្នាំខ្ញុំកាន់កំហោដល់ឆ្នាំ2008នេះវាអត់វាជ្រែចំណែកវាវាលុបវីដេអូអស់ទៅវាអត់មានអីធ្វើស៊ីអត់អីចាំកូនខ្ញុំក៏អោយជ្រែនឹងធ្វើស៊ីហើយវាសុំខ្ញុំមកនៅកន្លែងចិត្តខ្ញុំវានៅអត់នៅមួយខ្ញុំទេវាមានប្តីទៅវានៅផ្សេងបាទហើយវាសុំខ្ញុំនៅថាខ្ញុំអញអត់មានកន្លែងឲ្យនៅទេដីនេះអញទុកចំណាំខ្លួនអញដីអញអត់មានឲ្យអ្នកណាដីនេះកូនណាក៏អញអត់ឲ្យនៅដែរវាថាខ្ញុំសុំមកឯងនៅបន្ទោះអសន្ននេះខ្ញុំរស់ស៊ីបានខ្ញុំធ្វើកន្លែងនៅផ្សេងទេក៏អស់មកនៅធ្វើធ្វើក្រែងកើតនៅដល់ហើយក៏ធ្វើនៅដល់ធ្វើនៅយ៉ាងហើយដល់ឆ្នាំ2016វាទៅ11 12វាទៅថៃទៅអីទៅរស់ស៊ីកូននៅជាមួយខ្ញុំដល់វាទៅ16ហ្នឹងវាមកវិញវាខ្ចីផ្លោះខ្ញុំយកលុយខ្ចីផ្លោះខ្ញុំប្រាំងសេអាហ្នឹងអាសេនៅចេះទៅមិនប្លង់សុំយកខ្ញុំអោយអោយហើយយកលុយអោយហើយដល់19វាខ្ចីអាទូចមួយទៀតអាទូចមួយទៀតអាជាប់ភូមិអាហ្នឹងដីជ្រែដែរអាជាប់ភូមិចេះយកទិញយកលុយទិញម៉ូតូឲ្យកូនដល់ឡហើយយកទៅហើយខ្ញុំដល់យកទិញហើយអស់ខ្ញុំហ្នឹងខែចុងខែ6ដើមខែ7ខ្ញុំប្រាប់វាថាមហណាឥឡូវម៉ែយកច្រែម៉ែធ្វើវិញប៉ុន្តែម៉ែយកអត់តាន់អស់ហើយម៉ែយកតែមកចំណែកមិនធឿនទេព្រោះច្រែហ្នឹងខ្ញុំចែកកូនចែកកូន2ណាស់ទុកចែកមិនធឿនឯងធាឯងធានការហើយមុនខ្ញុំអោយវិញមុនខ្ញុំថាខ្ញុំយកតែចំណែកមិនធឿនទេណែកណែកអត់ណែកអញទុកឲ្យធ្វើសិនទៅហ្មងឯងទិញច្រែហ្នឹងបានហ្មងឯងទិញគេមិនតាន់បានយកមកដល់ហើយគេថាគេអត់អោយគេអោយគេធ្វើឲ្យគេអត់អោយគេអោយគេហើយគេអត់អោយថាអោយអត់អោយមិនគេអញអោយថ្ងៃធ្វើស៊ីយោផលហើយមានអោយចែកអោយថ្ងៃណាទៅចែកថ្ងៃថ្ងៃថ្ងៃមានហើយអស់ថ្ងៃអត់ទិញថ្ងៃទុកលុយរស់ស៊ីរស់ស៊ីឥឡូវថ្ងៃអញអោយថ្ងៃអត់អត់ទិញឥឡូវអញអោយថ្ងៃធ្វើថ្ងៃមិនថាអញ្ចឹងចែកឆ្លោះវិញខ្ញុំក៏លែងមកដែរអីឆ្ងាត់ទៀតអូឆ្ងាត់ទៀតអូក៏ដល់ខែ10ខ្ញុំសួរវាទៀតវាឆ្លោះខ្ញុំទៀតឆ្នាំ2019ហ្នឹងឆ្លោះខ្ញុំទៀតលែងចូលចាស់ខ្ញុំបង្ហូតតាំងពីខែ10ឆ្នាំ2019លែងមកដល់ខ្ញុំហូតដល់សប្តាហ៍ស៊ីមកដល់ខែ1ខែ1មកក៏ខ្ញុំហ្នឹងឮបងថ្លៃគេមុនឮថាខ្ញុំនេះផ្ទេចិត្តហើយអស់ហើយបើចោលគេហើយអស់ហើយក៏ខ្ញុំក៏សួរចោលសួរពីហ្នឹងមានអ្នកនិយាយហ្នឹងខ្ញុំសួរថាហើយឮសួរណានិយាយថាអញផ្ទេចិត្តច្រើនហ្នឹងអីផងថាខ្ញុំឮវាថាវាប្រាប់ខ្ញុំដល់វាប្រាប់ខ្ញុំឮចឹងក៏ខ្ញុំហ្នឹងលែងសួរគេហើយថានិយាយធម្មតាក៏ខ្ញុំហ្នឹងថ្ងៃ14ខែ1ឆ្នាំ2020ខ្ញុំក៏ទៅដល់ទៅផ្ទះកូនខ្ញុំកាច់ក៏ឃើញខាងវាឃុំចន្ទប់មួយហ្នឹងគាត់នៅផ្ទះក៏ខ្ញុំចូលទៅសួរគាត់ចូលទៅសួរក្មួយក្មួយឯងមានដែលឃើញមិនទីសិតទីអីមួយក្មួយឯងហ៎ថាអត់ដឹងអត់អត់ដែលដឹងហ្នឹងមីងប៉ាន់ខ្ញុំឃើញតលមីងហ្នឹងឃើញវាយកកញ្ញាទៅចលាឃុំវាយកកញ្ញាទៅចលាឃុំប៉ាន់ខ្ញុំអត់បានស្ដាប់ទេកញ្ញាហ្នឹងខាងបងអឿនស្រុកគាត់អ្នកស្ដាប់គាត់ថាឈ្មោះខ្ញុំអញ្ចឹងគាត់អ្នកមើលគាត់អានមិនដឹងខ្ញុំអត់បានស្ដាប់ទេអាហ្នឹងខ្ញុំឡាយចូលយកឯកសារនៅក្នុងចលាហ្នឹងបន្ទប់បាទខ្ញុំមកទាន់លឿនគាត់ថាអូនឯងយកមកអោយបងឃើញមកបានតែឃើញទេនេះដីនេះដីម៉ែអូនឯងបងអត់ហ៊ានអត់ដឹងទេបងអត់ដោះចាំកើតទេបងបានតែឃើញអូនឯងទៅវិញ
សុំនិយាយមួយម៉ែអូឲ្យជួលទៅបងគាត់ទៅនិយាយមួយគាត់ទៅគាត់ថាមាត់ទូតមាត់ខំខ្លួនចាស់ហើយដាច់បាត់តគាត់ទេនឹងមិនខំនិយាយប្រាប់ខ្ញុំអញ្ចឹងតែឡូវមានឯងទៅសួរវាមើលវាយកកដាស់អីទៅដល់ថ្ងៃហ្នឹងខ្ញុំមកវិញយកអត់ជួគេទេឆ្អែកដល់ថ្ងៃទី10 15ក៏ខ្ញុំសួរវាថាមិនថ្ងៃយកកដាស់ទៅយាឃុំស្អីអងគេថាគេអត់មាត់មួយខ្ញុំវិញខ្ញុំសួរ2 3ដងគេអត់មាត់ទៅដល់ចុះដល់ឡើងចេញចូលប្រានគេចាស់គេហ្នឹងក៏ខ្ញុំថាមិនអញម៉ែថ្ងៃយ៉ាងម៉េចអងអត់បាត់រោអញ្ចឹងអងដល់នេះគេឆ្លើយវិញខ្ញុំគេថាចង់ដឹងទៅទល់មុខនេះចាឡាឃុំមកលោកយាយអញ្ចេះបើដំណើររឿងនឹងនិយាយយូរខ្ញុំយល់អីយល់ពីខ្លឹមសារហ្នឹងហើយចាចាកូនចង់ជម្រាបសួរលោកយាយថាដីហ្នឹងឈ្មោះលោកយាយហ៎ចាឈ្មោះលោកយាយទេចាហើយក្មួយប្អូនស្រីគឺមិនមែនមានឈ្មោះជាម្ចាស់ដីហ្នឹងទេអញ្ចឹងណាលោកយាយខ្ញុំបញ្ជាក់ម្ដងទៀតចាដីហ្នឹងឈ្មោះរបស់លោកយាយមិនបានផ្ទេរទៅឲ្យកូនស្រីដាក់ឈ្មោះកូនស្រីទេអត់ទេអត់ទេតែលោកយាយបានផ្ដល់ឲ្យដើម្បីអាស្រ័យផលយហូបអញ្ចឹងណាចាបានហើយឥឡូវនេះគេអាស្រ័យផលយូរទៅគេអត់ឲ្យលោកយាយវិញគេបានផ្លង់ខ្ញុំយកទៅខ្ចីផ្លង់ខ្ញុំយកទៅគេថារបស់គេឡូវហ្នឹងឥឡូវហ្នឹងផ្លង់ហ្នឹងផ្លង់រឹងអីផ្លង់រឹងផ្លង់រឹងចាអូកាន់ផ្លង់ទៅថារបស់គាត់ហ្មងចាឥឡូវគេថារបស់គេគេយកផ្លង់ទៅយកទៅយកលុយចនីគេដល់ទៅលុះពីចនីគេមកយកទៅដាក់ឡាឃុំឲ្យវិញលុះចនីគេហ្នឹងខ្ញុំប៉ុន្តែខ្ញុំសួរលោកយាយម្ចាស់ផ្លង់ឈ្មោះលោកយាយទៅដាក់ធនាគារតើតាម្ចាស់ផ្លង់ទៅប្តិតមេដៃណាបងគេជឿប្តិតទៅលុះទៅដកផ្លង់វិញក៏ខ្ញុំទៅដកដែរបានយកមកដកយកដល់ឡាឃុំតើមានមេឃុំជឿទៅទៀតតែបងជឿប៉ុន្តែលើផ្លង់ហ្នឹងនៅណាផ្លង់ហ្នឹងគេដល់ឡាឃុំគេយករត់ទៅកន្លែងគេធ្វើការគេអត់ឲ្យខ្ញុំឥឡូវហ្នឹងផ្លង់នៅប្អូនស្រីកណេះចាប៉ុន្តែអាប្តិតមេដៃជាមួយធនាគារហ្នឹងដាច់ហើយណាចាដាច់ហើយអត់មានទេណាចាបានអញ្ចឹងបងប្រាប់ឯងចាដាច់ហ្នឹងក៏នៅលើខ្ញុំមានដែរបាទឥឡូវអញ្ចេះប៉ុន្តែអត់មានសារក្រោយកូននឹងពឹងលោកយាយឲ្យទៅប្តិតមេដៃដាក់ផ្លង់ហ្នឹងទៀតទេណាអត់មានទេអោបានអញ្ចឹងចេះបងប្រាប់ណាឯងចេះដែរប៉ុន្តែចេះមិនទាន់ដល់ឥឡូវបងនិយាយមកបន្តិចសិនចាំបងហៅចាំប្រាប់ចាំឡើងមកកុំទាន់ប្រញាប់ព្រឹកនេះបងអត់មានទៅណាទេបងសម្រាប់ដោះតក្តីនឹងតែម្ដងអត់ប្រញាប់ទេទល់ម៉ោង8យប់ក៏បានដែរបងប្រាប់ណាអារឿងនេះវាច្រើនគ្នាហើយម្ចាស់ប្លង់គេអត់បានប៉ិដិតមេដាយឲ្យប៉ុន្តែយើងយកប្លង់គេទៅស្មានថាយើងនឹងវាមានសិទ្ធិស្របច្បាប់បើលោកយាយគាត់ដាក់ពាក្យថាគាត់បាត់ប្លង់បងត្រូវចេញបញ្ជាក់ទុតិយតាជូនលោកយាយតើណាធ្វើបញ្ជាក់ទុតិយតាគឺប្រើអាក្រោយនេះអាមុននឹងគឺនារីកោចោលហើយលោកយាយដាក់ពាក្យទៅប៉ោសមួយទៀតថាខ្ញុំបានបាត់ប្លង់លេខប៉ណ្ណេះតើណាបើអ្នកណាកាន់បោះប្លង់នឹងគឺជាចោលអានឹងជាប់មួយជាន់ទៀតតើណាអឺអញ្ចឹងមិនចិត្តទៅយកប្លង់គេទៅនឹងថាយើងនឹងដឹងតែអាំងហើយអត់ទេណាឲ្យតន់ណាបងប្អូនយើងមួយចំនួនអញ្ចឹងខូនប្អូនយើងមួយចំនួនអញ្ចឹងដែរឃើញលោកម្ដាយគាត់ស្លាប់មកសលើតពីសលើតទៅទៅនាំគ្នាប្រមូលយកប្លង់យកមកទុករៀងខ្លួនដល់គាត់ដឹងខ្លួនវិញមកគាត់រកប្លង់អត់ឃើញអើងាល់ថាដីនឹងដីយើងហើយអត់ទេច្បាប់បាទឥឡូវក្នុងឋានៈហ្នឹងបើតាមប្រសាសន៍របស់លោកយាយប្អូនកាន់ប្លង់ហ្នឹងគឺអាសាបងទេពីព្រោះម្ចាស់ប្លង់អត់បានផ្ទេរសិទ្ធឲ្យប្អូនស្របច្បាប់ហើយអ្នកដែលយកប្លង់ហ្នឹងទៅអាចមានទោសទៀតនៅពេលដែលលោកយាយដូចបងបញ្ជាក់ខាងដើមនៅពេលណាដែលលោកយាយដាក់ពាក្យទៅអាជ្ញាធរទៅសមត្ថកិច្ចជំនាញថាគាត់បានបាត់ប្លង់លេខកូដប៉ណ្ណេះលេខស្វីតប៉ណ្ណេះមានបញ្ជាក់ពីអាជ្ញាធរភូមិឃុំទៅយកទៅតម្កល់ទុកទៅបាទត្រាប់តែថ្ងៃណាមួយឃើញបុគ្គលណាកាន់ប្លង់ហ្នឹងមកគេចាប់ក្រឹបលួចអាហ្នឹងបាត់លួចហើយបងបញ្ជាក់ទូតយតាមួយជូនទៅលោកយាយបាត់ឲ្យលោកយាយបានមានសុពលភាពក្នុងការប្រើប្រាស់ដីហ្នឹងទៅតាមតម្លៃផ្លូវច្បាប់មែនទេលោកប្រធានទីសុខយ៉ាដីបាទមកឥឡូវប្អូនមានអីអស់លោកយាយតាលោកម្ដាយមានប្រសាសន៍សិនលោកយាយមានប្រសាសន៍មកប្លង់ហ្នឹងយកដល់យកទៅបាត់ហើយបានខ្ញុំប្តឹងទៅប៉ូលីសឃុំហ្នឹងគាត់ទៅយកមកដល់សាលាឃុំម្ដងវិញយកមកវិញចាប់អមមានកដាស់ផ្ទេថាខ្ញុំផ្ទេទីសិតឲ្យបិទខាងប្លង់ទាំងពីរហ្នឹងមានហើយមានមេដៃលោកយាយទៀតតាមេចាមានមេដៃហើយលោកយាយមានដៃបានប្រាប់ទេមេដៃហ្នឹងមេឃុំឈ្មោះមិនឈៀងហើយឈ្មោះអីមើល
មកនេះមេឃុំអធិរាជមកមើលហ្នឹងយកមកឲ្យខ្ញុំផ្ដិតថាមីងអាម៉ោងថ្ងៃហ្នឹងដឹងដឹងថ្ងៃនេះដឹងបងម៉ែបងម៉ាំទាំង10កន្លះមកដល់វាទៅហៅខ្ញុំហៅមកផ្ដិតថាមកពួកឯងហៅខ្ញុំមកផ្ដិតអីថាខ្ញុំសុំយាយឯងជួយផ្ដិតឯកសារមកច្រឡឹកឯកសារឯកសារអីពូឯកសារយកលុយប្លង់ទូចយកលុយអត់បានហើយអាប្លង់ខ្ញុំអាប្លង់ទូចហ្នឹងវាអាចយកប្លង់ជ័យប្លង់ខ្ញុំហ្នឹងវាទូចមែនដីតែ8កង់ឯងហើយដល់ហើយបើខ្ញុំនឹកឃើញអាប្លង់ទូចឲ្យផ្ដិតឲ្យគេផ្ដិតតានឹងខ្ញុំផ្ដិតឲ្យគេផ្ដិតយកលុយហើយមានឈ្មោះក្នុងហ្នឹងមានតា5អ្នកឯងតាឈ្មោះអ្នកធ្វើហ្នឹងឈ្មោះពូមើលហ្នឹងឈ្មោះឈៀងហ្នឹងហើយឈ្មោះខ្ញុំតាខ្ញុំហ្នឹងភាវលេងហ្នឹងហើយនឹងឈ្មោះវាហ្នឹងលូហុនហ្នឹងចាតែលោកយាយបានផ្ដិតមកករណីហ្នឹងមែនចាខ្ញុំផ្ដិតមែនផ្ដិតថាផ្ដិតយកឯកសារយកព្រោះខ្ញុំតាំងខ្លងខ្ញុំទួយក៏យកលុយអត់បានចាអាមេឃុំចាអញ្ជើញផ្ដិតយកលុយគាត់ថាផ្ដិតយកលុយអត់ប្រាប់តើមានតើឯងឈរខាងណារឿងវានៅអញ្ចឹងអារឿងតួនាទីធ្វើឲ្យច្បាស់ណាភារកិច្ចណាមិនចិត្តទៅអាឡាមឡយទេណារឿងច្បាប់លើកលែងតែស្លាប់ទេគេហៅមកកើតតែធ្វើខុសហ៎ខ្ញុំសូមឆ្លើយបន្ទូលនៅក្នុងទឹករបស់លោកយាយលោកអូនបាននេះកាលនោះគាត់យកឯកសារធំគាត់ទៅផ្ទះសិនតែមិនដឹងវាអត់មានរឿងណោបើចឹងខ្ញុំនៅធ្វើមើលធ្វើជាសាក់សៃអោយអញ្ចឹងថាខ្ញុំធ្វើសាក់សៃអោយហើយខ្ញុំអត់បណ្ដោយអូនហុននេះមកអោយមីងប្រឹងមិនដាច់ទេខ្ញុំកាន់មកខ្លួនឯងហើយឲ្យលោកភូមិអានឲ្យមីងក៏ស្ដាប់ដល់មីងស្ដាប់ហើយមីងនឹងពុំព្រមព្រៀងគ្នាដែរពួកខ្ញុំអត់ហ៊ានបណ្ដោយខ្ញុំអត់ហ៊ានបណ្ដោយប្អូនហុននេះមកឥឡូវបងសួរតើពេលដែលផ្ដិតនោះមេដៃនោះផ្ដិតក្នុងខ្លឹមសារអីនៃអីលោកយាយចុះហេតុអីក៏អាជ្ញាធរគេទៅអានខ្លឹមសារជូនលោកយាយមុនផ្ដិតថាផ្ទេកម្មសិទ្ធិលោកយាយនៅតែផ្ដិតទៀតចុះខ្ញុំអត់មានដឹងកដាខ្ញុំអត់គណថាបញ្ញាផ្ទេសិទ្ធិគាត់អត់មានដឹងថាទេអ្ហ្មីអ្ហ្មីអត់មានដឹងគេទៅសេប៉ុន្តែបើគេអត់មានទៅសេប៉ុន្តែហេតុអីក៏គេមានបានជម្រាបលោកយាយទេអត់អត់អត់មានសុំថាអត់មានបានសួរខ្ញុំថាយាយឯងច្រែនេះច្រែអីដល់ចែកឲ្យកូនចែកអីអត់បានសួរអត់មានដឹងហើយឃើញតែឃើញអត់ដឹងគាត់ស្អីណាអីណាដឹងតែពីផ្ដិតមេដៃហ្មងចាហៅដល់ឯកសារយកលុយធ្វើយកលុយថាឯកសារយកលុយណ៎ហើយខ្ញុំសួរអេស៊ីដាទៀតអេស៊ីដាគាត់ថាចុះលោកគ្រូមកហេតុអីបានទេមានកញ្ញាផ្ទេសិតមកប្លង់ខ្ញុំយកទៅវាចាស់ទៅទេខ្ញុំមានប្លង់ណាផ្ទេសិតខ្ញុំអត់ដឹងហោះថាខ្ញុំសួរចៃហុនគាត់ថាដីហ្នឹងអ៊ំឯងឲ្យគាត់ហើយខ្ញុំឲ្យគាត់ធ្វើកញ្ញាផ្ទេសិតណែណែណែអេស៊ីដាប្រាប់ខ្ញុំចាំខ្ញុំអេស៊ីដាខ្ញុំទេសួរថ្ងៃទី16បងបងមានការធ្ងន់បន្តិចទៅខាងលោកយាយហើយណាចំពោះឯងអាញាធរជាមួយនឹងប្អូនស្រីមានការខុបខិតគ្នាហើយមានចរិតខុបខិតគ្នាហើយហើយកូនខាងលោកម្ដាយលោកចាស់លោកមានភាពត្រឹមត្រូវនិងមានគុណធម៌ជាមួយកូនប៉ុន្តែឯងយកគុណធម៌នៃការសន្តោសរបស់គាត់ទៅជន់ឈ្លីរួមគំនិតគ្នាណាបងអត់មាននៅខាងឯងទេលោកមិនឃុំលោកជាឪពុកម្ដាយនៅទីនោះតើលោកចំហររបៀបម៉េចនិយាយឲ្យច្បាស់ណាច្បាប់រដ្ឋក៏មានច្បាប់កម្ពីក៏មានបងស្រីស្ដាប់បងណាពីរស់ណាច្បាប់រដ្ឋក៏នៅតែរកឃើញពីបញ្ហាកំហុសច្បាប់កម្ពីក៏នៅតែទន្ទួលតាមបងនៅពេលណាដែលបងធ្វើខុសជាមួយលោកម្ដាយអញ្ចឹងហើយបានបងតែនិយាយជាមួយនឹងគ្រួសារយើងកុំដើម្បីអាហារ3ពេលចាក់ចេញពីគុណធម៌យកសក្តីសន្តោសប្រណីក៏ការឆ្លាញ់ការសន្តោសរបស់លោកឪពុកអ្នកម្ដាយទៅជន់ឈ្លីនឹងជើងដោយសារតែអាហារ3ពេលតើឯងយកមកធ្វើដើម្បីស្អីតើលោកមិនឃុំមានបានស្ដាប់ពាក្យសាសាបនឹងការសួររបស់លោកនោះលោកម្ដាយនោះដែរឬក៏អត់ក្នុងនាមឯងជាឪពុកម្ដាយនៅកន្លែងនោះមើលនិយាយឲ្យច្បាស់ណែទឹកមុខឯងកំពុងតែប្រាប់បងច្បាស់ណាស់ណាប្រាប់ឲ្យច្បាស់អញ្ចឹងទឹកមុខនឹងកំពុងតែប្រាប់បងច្បាស់ណាស់ថាឯងកំពុងតែគិតរឿងអីហើយកន្លងមកឯងបានធ្វើអីគាត់កូនចៅគាត់អត់មានខុសគ្នាអីទេពេលខ្ញុំទៅត្រូវរងគ្នាទាំងអស់ហើយខ្ញុំបើអត់ដឹងរឿងហេតុការអីថ្ងៃក្រោយខ្ញុំបញ្ហាអញ្ចឹងខ្ញុំអត់ជឿហើយខ្ញុំបាននាំគ្នាទៅចែកដីនោះឲ្យគាត់ជួយរងថែដែរ
ឯគាត់គាត់ទេលោកតើអូនទៅចែកឲ្យគ្នាមិនដល់ហើយទេបងដឹងថារឿងចែកគឺចែកទៅហើយប៉ុន្តែថ្ងៃក្នុងខណៈនេះបងសួរឯងតែរឿងមួយទេថាតើឯងនាំគ្នាផ្សំកំណត់គ្នាឬក៏របៀបម៉េចបានជាយកឯកសារណាឯកសារខ្ចីលុយបែរទៅជាឯកសារផ្ទះសិទ្ធិដីនេះណាលោកយាយគាត់មានណាកំណត់ជួយកូនត្រឹមតែការផ្ដិតមេដៃឲ្យខ្ចីលុយតែប៉ុណ្ណោះចុះហេតុអីក៏ឯងផ្ទាប់ជាមួយនឹងឯកសារផ្ទះសិទ្ធិនៅក្នុងនោះទៀតតើឯងមានបានដឹងដែរឬក៏អត់ថាចេះឯងដឹងដែរខ្ញុំអត់ដឹងថាផ្ទៃសិតចៃលុយឬមួយផ្ទៃសិតឲ្យអីគេព្រោះកូនគាត់ទៅទៅប្រាប់ខ្ញុំថាសូមឲ្យធ្វើកញ្ញាហ្នឹងផ្ទៃសិតខ្ញុំយកមកអានឲ្យគាត់ស្ដាប់ទៀតឯខ្ញុំអត់ដឹងថាផ្ទៃឲ្យលុយវិញយកលុយយកអីអត់ឯខ្ញុំបានធ្វើសារសេទេតែពេលជំនាញខ្ញុំថាទៅជួបមេឃុំទៀតទៅខ្ញុំដឹងឮតែស្ដាប់បងសិនស្ដាប់បងសិនប្អូនធ្វើលិខិតផ្ទៃសិតត្រឹមតែឃុំតែប៉ុណ្្នឹងឯងហ៎ហើយអាបាននេះនៅឈ្មោះលោកយាយតដែលទេហ៎អញ្ចឹងវាតដែលទេលោកយាយឯងឯងធ្វើខុសនីតិវិធីច្បាប់ទៅហើយអញ្ចឹងតលតែបងឲ្យខាងភូមិបាលខាងមន្ទីរសោយ៉ាដីបើកសាខាសាលាមួយបង្ហាត់ឯងម្នាក់ឯងតែម្ដងអត់ចេះពួកដតីគេចេះហើយក៏លោកឯងច្រឡំតែម្នាក់ឯងមិនចេះអញ្ចឹងតលតែឲ្យលោកប្រធានទីហៅមកបោះសភុច្បាប់មកច្បាប់ឲ្យតដែលមើលបាត់បានប្អូនស្រីអត់មានសិទ្ធិទេណាស្ដាប់ហ៎នេះគឺជាឯកសាររបស់សោយ៉ាដីស្រាវជ្រាវយកមកឲ្យបងការផ្ទេរសិទ្ធិរបស់ឃុំភូមិគឺគ្មានទេมันអាចមានកម្រិតផ្ទេរបានរឹងបានទេណែនេះបានរឹងអត់ទេអឺបានរឹងផ្ទេរផ្ទួលតទៅភូមិបាលត្រូវប្រថាប់ត្រាប្រថាប់អីរបៀបម៉េចហើយការផ្ទេរផ្ទួលនេះត្រូវមានបណ្ដាំមរតកពីលោកយាយត្រឹមត្រូវណាស់ផ្ដិតមេដៃចំពោះមុខជំនាញអីត្រឹមត្រូវណាក្រុមឯងចេះអត់គ្រប់ទាំងអ្នកចង់បានទាំងអ្នកទៅរួមការចង់បានចេះអត់គ្រប់ស្ដាប់ឲ្យតាន់ណាបងស្រីណាចង់បានត្រូវតែទៅតាមច្បាប់ណាលោកមីខុំបាទអត់ទេសុំទោសឲ្យដល់យើងចំតុបទេមិនមែនមីខុំចំតុបយាតុបចុះអ្នកណាកែមវ៉នលោកមីខុំបាទមីខុំមកហ៎មកយាតុបឲ្យចុះអ្នកសញ្ញាអត់មកមកអ្នកកាត់មេដៃទៅផ្ដិតហ្នឹងហ៎អាត្រូវហើយស្ដាប់ណាថ្ងៃក្រោយកុំអត់មានទៅផ្ដិតមេដៃផ្ទេសិតបានរឹងអញ្ចឹងទេជំនាញសោយ៉ាដីភូមិបាលគេជាអ្នកមុខការអត់ទាន់ទេអឺហើយបងអូនស្រីក៏អញ្ចឹងដែរមិនមែនទៅធ្វើប៉ុណ្្នឹងឲ្យយករបស់លោកម្ដាយបានទេណាយកអត់បានទេនេះតម្លៃហ្នឹងលោកយាយអូនស្រីវាយកអត់បានទេគឺបានរបស់លោកយាយគឺបាននេះជាលក្ខណៈប្រព័ន្ធណាបាទជាលក្ខណៈប្រព័ន្ធណាមកបានឥឡូវបងចតុបប៉ុណ្្នឹងចោះសួរបងអូនស្រីម្ដងឯងមានកំណត់ចង់បាននឹងរបៀបម៉េចបើលោកម្ដាយសារសាប់ប្រាប់បងមិញអញ្ចឹងហ៎ខ្ញុំមិនចង់បានលោកលោកទេតែដូចហ្នឹងក៏ចេះឲ្យខ្ញុំធ្វើស្រែចម្ការហ្នឹងក៏មួយត្រឡប់ទៅឆ្នាំហើយលោកទេតែមួយ10ឆ្នាំហ្នឹងតែអូនកូនខ្ញុំអត់ទៅ4ឆ្នាំដល់អូនខ្ញុំអត់មកខៃឆ្នាំហើយខ្ញុំធ្វើរហូតធ្វើដល់ពេលខ្ញុំធ្វើហើយខ្ញុំឆ្នាំ2011ខ្ញុំទៅប្រទេសថៃខ្ញុំមិនម៉ាយទេណាខ្ញុំមិនម៉ាខ្ញុំកូនខ្ញុំមិន10ឆ្នាំខ្ញុំមិនម៉ាខ្ញុំទៅរស់ប្រទេសថៃដល់ពេលខ្ញុំទៅរស់អញ្ចឹងដល់ឆ្នាំ2013ខ្ញុំមកវិញភាសាខែ8ដល់ខ្ញុំមកវិញភាសាខ្ញុំធ្វើប៉ាសពតតែម្ដងទៀតតួនខ្លួនខ្ញុំមកតាមម្ដងឯងទៅតែម្ដងទៀតក៏ខ្ញុំធ្វើបានលុយម៉ែខ្ញុំប្រទេសខ្ញុំគាត់ថាកូនឯងជួដីស្រែអត់ដីណាដីស្រែកន្លែងណាដីស្រែទៅបងសួរដីស្រែដែលមានទីតាំងប្អូនចង់បាននឹងអីអាបញ្ជាក់ឲ្យបងច្បាស់ដីស្រែដែលប្អូនកំពុងតាស្រែផលហើយកំពុងតែមានបញ្ហានេះលោកយាយលោកបានសួរនាំដើម្បីយកលុយមកឈូសអញ្ចឹងណាបាទលោកយាយស្ដាប់ផងក៏លោកប្អូនស្រីវានិយាយលឹះលួសចាគាត់ជួដីស្រែអត់ខ្ញុំថាឈូសទៅម៉ែអស់ប្រហែលចំពោះញ៉ាំរួចទៅតែពេលជួដីស្រែហ្នឹងអស់80000
ខ្ញុំក៏ផ្ញើលុយមកផ្ញើលុយមកដល់ឆ្នាំជួយដីសែនខ្ញុំក៏បាក់ខ្ញុំឲ្យបងបងលូថនបងឯងព្រោះសែនហ្នឹងទៅបងឯងធ្វើទៅចាខ្ញុំប្រាប់គាត់ចាំដល់ពេលខ្ញុំប្រថាំងស្រែកឯងមកជាប់ទឹកឯងថ្ងៃជួលគេលើកលើអត់ថាបងឯងជួលគេលើកទៅជួលគេលើកប្រហែល2,000ជួលគេលើកទៅតាំងស្រែកហ្នឹងក៏ឲ្យវាធូរទឹកដល់ពេលអាឆ្នាំ2017កាលខ្ញុំនេះក៏ឲ្យស្គាល់ខ្ញុំភាសាអូម៉ា2017ក៏អត់ខ្លាំងខ្ញុំមកវិញថាខ្លាំងស្រែកខ្លួនឯងខ្លួនឯងយកទៅបើខ្ញុំចាំដល់ពេលខ្ញុំក៏យកខ្លាំងហ្នឹងយកខ្លាំងហ្នឹងខ្ញុំតែឈើហើយអើយឈើឈើទាំងខ្ញុំនឹងមិនសងតែតាំងលោកយាយឲ្យទៅប្អូនតើពេលហ្នឹងគាត់ឲ្យប្លង់ឈ្មោះគាត់ដោយអត់មានគាត់ទេទេចាឈ្មោះគាត់ប៉ុន្តែថាស្រែហ្នឹងចៃឲ្យខ្ញុំចាស្រែចៃឲ្យខ្ញុំទៅខ្ញុំយកប្លង់មកឲ្យខាងនេះកូនខ្ញុំឲ្យយកវាទៅគេមកឲ្យខ្លួនឯងយកប្លង់ហ្នឹងទៅខ្ញុំក៏យកមកដើម្បីតែម៉ែអត់មានទេទេខ្ញុំក៏យកដាក់ទៅទៅទៀតពេលប្អូនដែលយកទៅដាក់នោះបងសួរថាតើលោកយាយមានបានប្រដិតមេដាយឲ្យទេអត់ប្រដិតឲ្យមិនក៏ទៅដាក់កើតមិនមែនឈ្មោះយើងដាក់ដាក់ចាតែដល់ពេលហើយខ្ញុំដាក់ភាសាអញ្ចឹងខ្ញុំយកភាសាទៀតខ្ញុំយកមកលើកទៀតក៏យក30ខែ2017ហ្នឹងខ្ញុំយកលើកទៀតខ្ញុំលើកទៀតហើយបាន2ឆ្នាំ2ឆ្នាំដល់ពេលថាខ្ញុំឲ្យចូលលួចខែទៀតហ្នឹងចូល4,000ខ្ញុំចូលមកលើកយកប្រប៉ាំងដាក់នៀបដាក់អីហ្នឹងដាក់បានជាងហ្នឹងលោកចាស់ខ្ញុំក៏ទាន់បានហៅទេតែបានមកបាត់បាំងហើយចាដល់ពេលឆ្នាំ2019ឥឡូវបងសរុបមកវិញណាពូបងគិតថារឿងបរិយាយមួយថ្ងៃសរុបមកវាពេលខ្លះតែមួយម៉ាត់ទេបងចង់សួរថាប្អូនមុននឹងឈានចូលទៅគ្រប់គ្រងដីនេះដោយមានការអនុញ្ញាតពីលោកយាយប៉ុន្តែការអនុញ្ញាតពីលោកយាយនោះនៅក្នុងកម្រិតប៉ុណ្ណាកម្រិតឲ្យប្អូនខ្ចីឬក៏កម្រិតឲ្យអូនគាត់ថាឲ្យបកគោលដីនឹងទៅប្អូនប៉ុន្តែគ្រាន់តែមិនបន្ទាន់បកគោលសិតហើយបងសូមបញ្ជាក់ម្ដងទៀតថាតើលើដីនេះពីមុនមកមិនទាន់មានលក្ខណៈស្អាតទេហើយប្អូនក៏បានផ្ដល់លុយមកជួយលោកម្ដាយដើម្បីឈូសឆាយបន្ថែមនៅពេលដែលពេលការឈូសឆាយដីនោះសភាពដីមុននឹងការឈូសឆាយនោះតើដីនោះបានអាស្រ័យផលនៅក្នុងកម្រិតប្រមាណភាគរយនៅលើផ្ទៃដីឥឡូវនេះសុំទៀតបានពួកអីតើបងថ្ងៃនេះមានតំបាងមានដបោកមានដបោកដល់ឆ្នៃដល់ប្រគំហើយចុះបងសួរសិនលោកយាយមានតែឈ្មោះនៅលើទីតាំងនោះប៉ុន្តែការអភិវឌ្ឍដីនោះឲ្យបានប្រើប្រាស់កើតគឺបងអ្នកចាញ់លុយទាំងអស់ឬក៏ចំណាយលោកយាយដែរចំណាយបងទាំងអស់ដីនោះដើម្បីអភិវឌ្ឍដីនោះឲ្យคลายទៅជាលំនៅឋានឬក៏ជាដីស្រែអញ្ចឹងណាប៉ុន្តែប្អូនបានចំណាយថវិកាអស់ប្រមាណចំណាយខ្ញុំគាត់យកមានខ្ញុំមកជីសាមូនដល់ពេលហើយគាត់ថាឲ្យដីសែខ្ញុំគាត់មានតែចែកឲ្យទាំងអស់ហើយណាខ្ញុំមកគាត់ចែកឲ្យតាមានច្រើនមាន7ទូទូសង្ឃុំទូមាន7ដល់ពេលខ្ញុំគាត់ចែកឲ្យខ្ញុំតែ3ទេដល់ពេលអា4ហ្នឹងគាត់ថាគាត់ខ្លួនឯងគាត់ចង់មានខ្ញុំមកជីកាលឆ្នាំកាលបន្ទាប់ខ្ញុំហ្នឹងគឺចូល20ឆ្នាំជាងហើយតែ23 22ឆ្នាំឥឡូវបានចេះបងយល់ណាដោយសារមានការទំនាក់ទំនងអញ្ចឹងហើយបានប្អូនអាចមានលទ្ធភាពទៅប្រើប្រាស់ដីនោះដោយសារលោកម្ដាយឃើញថាប្អូនមានណាមានការចូលរួមណាឥឡូវនេះវាឈានចូលដល់ដំណាក់កាលមួយដែលលោកម្ដាយលោកចង់បានដីនឹងវិញហើយលោកមានប្រសាសន៍ថាដីនេះបានឲ្យប្អូនខ្ចីតើណែរងថ្ងៃប្អូនកូនម៉ាអ្នកកូន2ហើយចុះដីភូមិដីអីមានទេមកខ្ញុំខាងនោះខ្ញុំចាក់ដីអស់រាប់រយឡានបងបងសួរចាក់ដីហ្នឹងគាត់ឲ្យប្អូនដែរប៉ុន្តែប្អូនបានកម្ដៅកម្ពុជាដីហ្នឹងពីមុនរហូតមកដល់ឥឡូវហ្នឹងបានតែកើតចាបានគាត់ចាក់ថាដីភូមិហ្នឹងគាត់អត់មានចន្ទោះទេគាត់ចន្ទោះដែរហ្នឹងគាត់ខ្ញុំដល់តារាការគាត់សុំយកទៅអស់ហ្មងសុំយកទៅទីកន្លែងវិញចាប៉ុន្តែតារាការគាត់និយាយគាត់ថានិយាយពីភូមិមកថាឲ្យថ្ងៃហ្នឹងចែកដីស្រែឲ្យកូនពាក់ដាលដីភូមិឲ្យកូនមកធម្មតាមានសាធិការទេចាគាត់អត់មានអត្រាមកគាត់មានអត្រាថាប្រយ័ត្នអញ្ចឹងចាគាត់ប្រយ័ត្នឥឡូវបានឥឡូវចេះគុំចាច់ខ្វងវិញឥឡូវស្ដាប់បងសិនចាហ៎លោកយាយតើអាមួយអានេះវាអូនស្រីវានិយាយនេះតើដូចពាក្យវានិយាយទេអត់ដូចនេះទេបង
យ៉ាងម៉េចលោកយាយមានប្រសាសន៍មើលគេថារៀបតែយ៉ាងគេបានទេមកខ្ញុំទេអបងនេះទេអាចតែមករៀបតែគេគេទេសួរថាម៉េចទៅរៀបគេហ្នឹងឈឹងហ្នឹងឯងរៀបមកឆ្លើយយ៉ាងដល់ធ្វើស៊ីហើយតហើយបងទីឆាប់ឯងរៀបឲ្យចូលទៅបាទនេះវាប្រាប់ខ្ញុំថាម៉េចអានគេរៀបតែហ្នឹងថារៀបរៀបមកទៅជើយ៉ាងដល់ធ្វើជ្រែខ្ញុំលោកតាំងលោកគ្រូទួលលោកតាំងហ្នឹងឲ្យបានធ្វើទាំងអស់បាទពេលកាលនេះរៀបតែថាបងប្អូននេះដល់ខ្ញុំនេះខ្ញុំទេសួរវាថាហ្នឹងឲ្យអត់បានរៀបតែទេថាខ្ញុំឲ្យរៀបម៉េចអូយ៉ាតែទីណាមានដឹងខ្ញុំអត់ដឹងហើយខ្ញុំមកដល់ទៀតបាទហើយកាលណាខ្ញុំរៀបហ្នឹងខ្ញុំបងប្អូនខ្ញុំបើគាត់ឲ្យទៅមើលទៅរៀបអីគេឆែយើងទៅមើលទៅទៅរៀបមិនទេអូខេទៅមើលហើយខ្ញុំទេសួរហ្នឹងអត់ថារៀបរៀបដល់ហ្នឹងចាំខ្ញុំនេះមកដឹងហើយខ្ញុំអត់ថាពួកខ្ញុំបងនេះបងប្អូនចាំខ្ញុំនេះបាទលោកគេថាហ្នឹងខ្ញុំយល់លោកគេកូនហ្នឹងចេញពីតូនចេញតែមួយទេហ្នឹងចេញពីតូនហ្នឹងតែមួយបងប្អូនខ្ញុំពីតែតខ្ញុំខ្ញុំចាំបាន5ឆ្នាំទេចូលនិយាយខ្ញុំមិនអាចចាំខ្ញុំយកតែចាំទូអស់លោកអាមួយនេះហ៎អាមួយនេះចាតនៅខែកតែទូតោះតនៅ7 10ឆ្នាំតនៅមួយយាយទូរៀបតាយអីយាយរៀបតាឲ្យទូខ្ញុំបាត់ទៅការឲ្យទៀតយកនិយាយដាក់ទូរៀបតែអត់ឯងម៉ែបានគេគាត់ខ້ອຍមកវិញបាត់ស្បែកមិនទៅឥឡូវខ្ញុំសួរលោកគេសិនហ៎ឥឡូវចំណាយនេះខ្ញុំគិតថាអត់អីធំទេលោកយាយដីនោះប៉ុណ្ណាប្រហែលកង់ដី30កង់ជ្រែដីភូមិ18កង់ទេដីភូមិហ្នឹងខ្ញុំបើ30កង់ធំហ៎ចាអ្ហាមកកង់ដូចជាវាចូល100ការ៉េហ៎អ่ะខ្ញុំអត់ដឹងដែលវត្តទេប៉ិនអ្នកភួរអ្នកភួរឥឡូវអត្រាក់ទីភួរគេវត្តគេថា30កង់ដៃភួរកង់ចាអ្នកអត្រាក់ទីអ្នកវត្តអ្នកជ្រូតអីហ្នឹងនោះមួយណាចាប្លង់ឲ្យមកខ្ញុំចេះទុកឲ្យទៅ2000អាចតាម19ហ្នឹងបានចុះពីលើផ្ទះខ្ញុំហើយ AC វល់ខ្ញុំអីដីហ្នឹងមកកន្លែងវាមានស្មើនឹង3065ម៉ែត្រការ៉េមកកន្លែងទៀត881ម៉ែត្រការ៉េអញ្ចឹងដីដំណោះទាំងពីរហ្នឹងវាកលាហាត់ទេកលាហាត់តាចោះប៉ុន្តែចំពោះដីភូមិលោកយាយអត់មានចំទាស់ឯណាឯងដីភូមិខ្ញុំចំទាស់ហើយឡូវខ្ញុំកូនខ្ញុំអត់មានឲ្យវាអត់មានខ្ញុំអត់មានឲ្យវានៅទេវាមិនសុំខ្ញុំនៅបន្ទោះអសន្ននេះវាសុំខ្ញុំនៅបន្ទោះអសន្នវាចាញ់ពីឃុំចំហងទៅវាសុំខ្ញុំនៅបន្ទោះអសន្នមកលោកយាយលោកយាយខ្ញុំគិតថាអញ្ចេះណារឿងដែលយើងយកមកគិតខាងក្រោយស្ងាត់បន្តិចរឿងដែលយើងយកមកគិតលោកយាយដឹងយ៉ាងម៉េចទេទី1ដើម្បីយើងរក្សាតម្លៃខ្លួនយើងជាម្ដាយជារៀងរហូតតតែយើងនិយាយហើយឲ្យប្រកាន់ពាក្យសច្ចៈចាបាទទី1ទី2យើងត្រូវចងចាំឲ្យបានច្បាស់ថាអ្វីដែលយើងឲ្យគេឲ្យគឺមិនមែនជារបស់យើងទោះជាមិនទាន់ផ្ដល់ជាលក្ខខណ្ឌទៅលើផ្លូវច្បាប់ឯកសាររឹងក៏ដោយគេថាមនុស្សយកសម្ដីប៉ុន្តែអ្នកចង់បាននឹងក៏ត្រូវដឹងដែរថាពេលដែលយើងទទួលបានរបស់ពីលោកម្ដាយតើពេលនោះយើងទទួលពាក្យគាត់យ៉ាងម៉េចខ្លះគាត់ឲ្យយើងខ្ចីគាត់ឲ្យយើងឬក៏របៀបម៉េចបើគាត់ឲ្យយើងខ្ចីសិទ្ធិនៃការទទួលបានរបស់យើងត្រឹមតែខ្ចីជារៀងរហូតដល់ថ្ងៃដែលគាត់ត្រូវទាមទារវិញតែប៉ុណ្ណោះប៉ុន្តែបើលោកយាយមានប្រសាសន៍ថាឲ្យកូនចែកឲ្យកូនគឺសម្ដីលោកយាយត្រូវជាសម្ដីពេជ្ររៀងរហូតទោះជាតម្រូវទៅលើផ្លូវច្បាប់មិនទាន់បំពេញគ្រប់ក៏ដោយលោកយាយតន់ទេបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតតើដីទាំងពីរនេះមួយណាថាឲ្យមួយណាថាឲ្យខ្ចីដីអត់ខ្ញុំអត់មានឲ្យទាំងអស់ដីឆែខ្ញុំឲ្យធ្វើស៊ីយកផលដីភូមិខ្ចីខ្ញុំនៅខ្ញុំឲ្យវានៅខ្ញុំចាត់ថាបងកូនអត់នៅដល់ខ្ញុំឲ្យនៅដល់ខ្ញុំបានឥឡូវខ្ញុំបានឥឡូវបងសួរណាលោកម្ដាយថាដីទាំងពីរកន្លែងនេះពិតជាប្រើពាក្យត្រឹមតែឲ្យប្អូនខ្ចីតែប៉ុណ្ណោះឬក៏យ៉ាងណាគាត់ឲ្យនៅខ្ចីនៅឬក៏ឲ្យអាបានត្រាប់បងសិននៅក្នុងចំណោមហ្នឹងមានបងប្អូនប្រមាណអ្នកណាដឹងឮនៅពាក្យសម្ដីដែលលោកយាយមានប្រសាសន៍ខ្លះឯណាបងមកទេមើលឥឡូវណាបងស្រីបងប្រុសមើលឯងឡើងមកបន្តិចមក
បងកាន់តែប្រាប់ទេណាលោកឪពុកនៅទេអាទិសដៅទៅមុខឯងបងប្រុសនឹងឯងចំនួនទៅដោយលោកឪពុកឥឡូវមើលបងសុំឲ្យឯងសម្ដែងនៅភាពត្រឹមត្រូវហើយផ្ដល់នៅភាពយុត្តិធម៌ដល់បងអូនតើអ្វីដែលលោកម្ដាយមានប្រសាសន៍នេះហើយនឹងបងអូនបាននិយាយនេះតើមួយណាភាពពិតប្រាកដដែលឯងបានដឹងបងសុំតែប៉ុណ្្នឹងឯងខ្ញុំសួរតើបើតែខ្ញុំបាទកាលពីមុនមួយម៉ែខ្ញុំមិនបានចែកឲ្យធ្វើណាបាទតែប៉ុន្តែតែនេះម៉ែគាត់ណៃបងអូនទៅពីណាបើចាំមានមួយបងមានមួយបបទេនៅស្រុកកើតនេះបបទេដល់ពេលវាចែកដីវាអត់នេះវាទៅលុបលុបដីហ្នឹងម៉ែទៅទីវិញទីវិញដល់ពេលដែលលុបពីមួយបងមានមួយនេះអាចហើយម៉ែយកចំណែកមួយនេះឲ្យបងអូនខ្ញុំបន្តនេះតែទីនេះណាឥឡូវអត់ទេបងតែគាត់ចែកឲ្យវាហ្នឹងបងសុំអញ្ចេះស្រាប់បងស្រាប់បងសិនបងសុំឲ្យបងអូនលើកតែចំណុចបងអូនស្រីនេះរវាងលោកយាយតែប៉ុណ្ណោះកុំរៀបរាប់នៅក្នុងបញ្ហាក្នុងត្រកូលបងអូនដីនេះវាដីមានទីចំណែកដីម៉ែគាត់ឲ្យវាធ្វើសិនតែដីទៀតហ្នឹងណាហើយដីគាត់មកភៀងទៅពេលវាទៅថៃវាលើកម៉ែវាឈូសដីវាលុបទៅប្រាំងក្រោយដីដីកម៉ែគាត់ឲ្យគាត់ធ្វើតែមួយធ្វើសិនទៅដល់វាមកវិញដល់ហ្នឹងវាថាម៉ែឲ្យវាទៅបងបាទអ្នកណាអ្នកថាអូននេះបងអូនថាលោកយាយឲ្យទាំងអស់ដល់ម៉ែដល់ដីខ្ញុំមកទៅមួយនេះហើយចុះបងសួរបងអូនមានដឹងទេថាលោកយាយពិតជាឲ្យមែនឬក៏បងអូនស្រីកណេះវានិយាយតែឯងគាត់ឲ្យធ្វើមកទៅហៀងអូមកជាហៀងអូពិតជាឲ្យធ្វើមកជាហៀងពិតជាឲ្យធ្វើមែនបាទឲ្យមែនឲ្យមែនប៉ុន្តែមកជាហៀងទៀតសុំទុកឲ្យគាត់បាទទុកតាមចាស់អើបានអានេះដីស្រែហ៎ដីស្រែអាតទៀតប៉ុណ្្នឹងណាបាទបាទលោកយាយឥឡូវនេះកូនច្បងនៅក្នុងត្រកូលលោកយាយបានប្រាប់ថាដីនេះមានចំណែកជា2លោកយាយពិតជាបានសន្យាឲ្យបងអូនស្រីមកចំហៀងហើយមកចំហៀងទៀតទុកលោកយាយសម្រាប់ទទួលទានចាស់តើមែនដែរឬក៏អត់មែនខ្ញុំឲ្យកាលពីមុនខ្ញុំឲ្យឈើដល់ពេលខ្ញុំដកយកវិញនេះថាឲ្យឯងយកមកហៀងទៅឲ្យយកតែចំណែកឈឿនទេខ្ញុំឲ្យឯងមកហៀងប៉ុន្តែវាអត់ព្រមឲ្យយកអត់យកទៅដល់ចាស់នេះវាអត់យកទៅចាស់នេះភូមិឲ្យតែខ្ញុំកុំតន់តមាត់មួយលោកយាយចានេះភូមិចំសុំវាខ្ញុំថាឲ្យយាយឯងឲ្យច្រែខ្ញុំវាថាខ្ញុំឲ្យមកហៀងខ្ញុំយកទៅមកហៀងឯងដល់តែឲ្យវាអត់យកវាយកទាំងអស់វាអត់យកដល់នេះភូមិខ្ញុំថាឲ្យយាយខ្ញុំសុំឲ្យយាយឯងសុំឲ្យលើមួយម៉ែត្រ2ម៉ែត្រឲ្យវាទៅខ្ញុំថាខ្ញុំអត់ឲ្យខ្ញុំឲ្យស្មៅអត់ដល់ហើយកូនខ្ញុំមកទៅដល់ថាម៉េចឪពុកថាឲ្យអញកំពុងសុំយាយសុំឲ្យគាត់លើឲ្យវាលើពីគាត់2ម៉ែត្រទៅ3ម៉ែត្រការយាយជាមួយខ្ញុំមួយម៉ែត្រ2ម៉ែត្រដល់យាយមើលកូនខ្ញុំពី2ម៉ែត្រទៅ3ម៉ែត្រខ្ញុំឲ្យទៀតតាមកូនបានឥឡូវអញ្ចេះអត់យកលោកយាយពេលដែលដីហ្នឹងបងអូនណាបង្រីកដោយសារលុបតាពាំងលុបអីដីស្រែដែលអត់ពាក់ព័ន្ធជាមួយនឹងការលុបនោះទំហំប៉ុណ្ណាហើយដីលុបនោះទំហំប៉ុណ្ណាបងចង់ដឹងថាការចំណាយរបស់បងអូនប៉ុណ្ណាក្នុងការអភិវឌ្ឍដីហ្នឹងឥឡូវបងសួរពេលដែលមុនដែលលោកយាយឲ្យដីហ្នឹងមានបានអាស្រ័យផលបានទេអាស្រ័យផលបានអាស្រ័យផលបានប្រមាណភាគរយបានវាដល់ឆ្នាំហើយបងឆ្នាំបាន4-5 ទេបងចង់សួរពីបញ្ហាទំហំផ្ទៃដីតាបានតិចតើតាបងអូនចាក់ដីមានការកែសម្រួលទៅបានផ្ទៃដីរួមហ្នឹងណាបានអញ្ចឹងដីហ្នឹងដំបូងឡើយក៏មិនមានការល្អដែរអញ្ចឹងណាដោយសារតាបងអូនមានការរៀបចំបាទអញ្ចឹងហើយបងប្រុសអានោះអញ្ចឹងទេដូចបងប្អូនស្រីវានិយាយទេបានលោកយាយឥឡូវដីលោកយាយដែលឲ្យមកនេះពីមុនមកបើលោកយាយមិនទាន់ឲ្យក៏គេមិនទាន់ធ្វើការដែរតើតើលោកយាយឲ្យមកបានអាប្អូននេះវាមានការឈូសឆាយទៅបានដីនឹងមានគ្រប់គ្រាន់ទៅតាមលក្ខណៈដែលយើងអាចអាស្រ័យផលបានឥឡូវលោកយាយគិតយ៉ាងម៉េចចំពោះការខំប្រឹងប្រែងរបស់វាខ្ញុំបានវាធ្វើបង្រៀបយកផលស៊ីអញ្ចឹងច្រែខ្ញុំនៅតែច្រែខ្ញុំឲ្យវាធ្វើអញ្ចឹងបើវាអត់យកឲ្យលោកយាយធ្វើលោកយាយមានប្រសាសន៍អញ្ចឹងអត់យុត្តិធម៌ទេយើងត្រូវដឹងថា
អ្វីដែលរបស់យើងពីមុនចារបស់ខ្ញុំពីមុនខ្ញុំតាំងតាឆេខ្ញុំប៉ាន់ខ្ញុំឲ្យកូនមកជំនះទេខ្ញុំយល់ខ្ញុំឲ្យកូនមកជំនះប៉ាន់វាអត់ព្រមយកយល់វាអត់ព្រមយកឆ្នាំមានឃុំតវ៉ោះឲ្យមានឃុំតកដាលថ្ងៃក្តៅតវ៉ោះឲ្យទេឥឡូវលោកយាយស្ដាប់សិនលោកយាយស្ដាប់ខ្ញុំបន្តិចមើលដីលោកយាយស្ដាប់ខ្ញុំមិនទាន់នៅសំណួរតែខ្ញុំសួរចាបាទខ្ញុំសូមបញ្ជាក់លោកយាយថាដីនេះមុនលោកលើកលោកយាយចែកឲ្យអាប្អូនគឺដីនេះមិនអាចអាស្រ័យផលបានទាំងមូលទេគឺដោយដីដដប់ទេដល់ពេលគេឈូសគេឆាយគេចាក់ទៅបានដីនឹងប្រើប្រាស់បានទាំងមូលតើណាបាទអញ្ចឹងលោកយាយត្រូវគិតពីគុណសម្បត្តិរបស់គេដែលគេបានចូលរួមចំណែកមួយលោកយាយបាទចំណែកជាមួយនឹងលោកយាយប៉ុន្តែប្អូនតែពេលលោកម្ដាយថាអញ្ចឹងហ្នឹងប៉ុន្តែគាត់ទីទាវិញប្អូនក៏ត្រូវលះបង់ឲ្យគាត់វិញដែរខ្ញុំលះបង់ឲ្យវិញបណ្ដាឲ្យបណ្ដាចាក់ពាក់កណ្ដាលម្នាក់ពាក់កណ្ដាលម្នាក់ចាឥឡូវហ្នឹងដីហ្នឹងគឺសម្រាប់យកពាក់កណ្ដាលម្នាក់ឥឡូវហ្នឹងគាត់អត់មានព្រមទេគាត់ចង់បានតែគាត់សំបីគុំឥឡូវបងបានទៅជំហររបស់ឯងចាខ្ញុំក៏ហ្នឹងគាត់ចិត្តអាការនោះនេះបងនិយាយពីហ្នឹងពេលហ្នឹងតើឯងគិតយ៉ាងម៉េចពេលហ្នឹងគាត់ថាគាត់ចង់បានតែគុំតែស្រែតែខ្ញុំសុំជម្រឿនតែមួយទេសុខចិត្តខ្ញុំចាក់ដៃគុំមកប្រហែលម្ដងខ្ញុំឲ្យដៃគុំគាត់វិញចុះព្រោះអីតំណាងតំណយគាត់ជុំវិញទាំងអស់នៅដៃគុំនោះបងចាំខ្ញុំប្រកួតដៃគុំឲ្យគាត់វិញចុះអូនសុខដៃស្រែចាព្រោះអីដៃស្រែខ្ញុំអត់មានស្រែធ្វើហូបទេខ្ញុំសុខចិត្តគុំទាំងមកចាក់ដៃបន្តិចធ្វើគុំនោះទៅធ្វើស្រែខ្លះបានហូបបងយល់ចាព្រោះអីខ្ញុំមកហើយខ្ញុំទិញតតទៅហូបមិនដឹងដល់អូនទៅសំឡងដល់ថ្ងៃចាទៅដល់2ខែទៅតតមួយឲ្យខ្ញុំនេះមកជិះមកចាំតើវិញបងអង្គបងបងនៅខាងក្រៅមានឥឡូវចេះឥឡូវបងសួរសិនណាអូនក៏មានការមានចំហក្នុងការបោះហើយចាដីពីកន្លែងនេះលោកកដាយពីទីទី2ប៉ុន្តែដីនេះមុននឹងបានមានលក្ខណៈល្អនេះបងក៏បានចំណាយខាងការនឹងពេលវេលាពលកម្មច្រើនដែរអញ្ចឹងណាអញ្ចឹងបងគិតថាលោកកដាយទីទី2លះបង់ដីភូមិឲ្យទុកដីផ្សាយគ្រាន់តែស្រ័យផលហូបបាទដីភូមិក៏តំណាងគាត់ដែរហ្នឹងខ្ញុំចាក់ដីអស់ហ្មងជូនគាត់ជូនគាត់ចោះបាទបានបងស្ដាប់ពួកគេម្ដងលោកយាយលោកយាយយល់ថាម៉េចឥឡូវបើអាប្អូនវាស្នងតូចអញ្ចឹងឥឡូវខ្ញុំឲ្យដីច្រែឲ្យវាចាក់តាខ្ញុំឲ្យខ្ញុំនឹងបានឲ្យវាខ្លួនខ្ញុំមកដីច្រែទៅកណ្ដាលខ្លួនខ្ញុំប៉ុណ្ណាខ្ញុំដីចោះដីភូមិដីភូមិដីភូមិហ្នឹងខ្ញុំបានមេឃុំបាទទទួលតែនឹងចាក់ដីភូមិពីដីខ្ញុំពីកន្លែងហ្នឹងចម្រាក់ចម្រាក់ខ្លួនខ្ញុំដីភូមិហ្នឹងខ្ញុំដេញមកឲ្យស្ដាប់ខ្ញុំចម្រាក់បើចម្រាក់តតខ្ញុំមិនទុកអីដែរខ្ញុំស្គាល់ភូមិហ្នឹងដីច្រែខ្ញុំចម្រាក់ខ្លួនលោកចាស់ហើយខ្ញុំឲ្យទៅជួយលោកផលទីដល់ខ្ញុំលើវិញខ្ញុំសូមថាឲ្យវាមកចាក់ចម្រាក់ទៅអត់ព្រោះយកខ្ញុំដេញឲ្យបានដេញអត់វាយើងនិយាយតែខ្ញុំដល់មិនមួយអីមួយលោកយាយខ្ញុំយ៉ាងមិនទេលោកយាយត្រូវដឹងណាស់ការដែលឲ្យគេហើយយកវិញមិនមែនជារឿងស្រួលទេបាទហើយក្នុងនាមយើងជាម្ដាយលោកយាយមុននឹងមានធំប៉ុណ្្នឹងតោះទីឈាមវាមានតម្លៃលើស្រ័យលោកយាយនឹងរកកោតដងហេតុអីក៏លោកយាយហ៊ានឈាមចំណាយចូលអត់ដឹងត្រឹមតស្រ័យប៉ុណ្្នឹងលោកយាយហ៊ានមិនហ៊ានចំណាយហើយឲ្យបាត់បង់តម្លៃមុនថ្ងៃដែលលោកយាយវិលទៅវិញលោកយាយពិចារណាតិចមើលតើយកមកធ្វើស្អីដើម្បីអាហារបីពេលក៏ប៉ុណ្្នឹងចុះបើសិនជាបងយាយចេះបាននេះអូនត្រូវចូលរួមជាមួយបងណាចូលរួមជាមួយបងដីភូមិអូនជួយលោកម្ដាយក៏ជួយចោះប៉ុន្តែដីស្រ័យនេះណាអូនអត្រៃផលប៉ុន្តែបងបងសុំបងសុំបងសុំថាឲ្យបងផ្ដល់ទៅលោកម្ដាយ 30% បើសិនជាបងបានមកបើជួយលោកម្ដាយ3បើជារៀងរាល់ខែពីរចូលខែគាត់ទៅជាមួយហើយគាត់យកតែម្ដងទៅចា៎បាននេះលោកយាយមិនទៀតឡើយអត់ឲ្យទេបើលោកយាយអត់ឲ្យខ្ញុំក៏មិនដឹងធ្វើម៉េចដែរព្រោះនេះបើលោកយាយមិនឲ្យវាគឺបានអីនោះឆេខ្ញុំខ្ញុំចង់ឲ្យទៀតអត់ណៃតតថ្លៃវាណែចា៎ខ្ញុំចង់ឲ្យជួយតថ្លៃមួយខ្ញុំផងអ្នកអង្គរយអាចខ្ញុំអូនវិញជួយតថ្លៃបងផងចូលដល់រឿងតថ្លៃហើយបងនៅពាក់កណ្ដាលខ្ញុំឲ្យដៃគុំឲ្យធ្វើគុំអញ្ចឹងបើថាឲ្យពាក់កណ្ដាលដល់គុំពាក់កណ្ដាលស្រែពាក់កណ្ដាលនេះកុំឲ្យខាតបើលោកគេយកដៃស្រែពាក់កណ្ដាលបងស្រីវាបង្កកើតផលហើយវាយកទៅធ្វើគុំផងបាទលោកគេគិតមិនអត់ចេះខ្ញុំឲ្យពាក់កណ្ដាលដល់គុំអត់ឲ្យទេ
ដីស្រែឲ្យវាក្តារដីភូមិមកឲ្យគេចាអែមគេទីបានសោះស៊ីហើយគេដឹងមកទេខ្ញុំជំរាបជូនលោកយាយណាខ្ញុំអត់ចង់ឲ្យរឿងនេះវាតន់ចង់ទេបាទអូននេះវាទៅដាក់ពាក្យនៅស្ថាប័នច្បាប់ទីចេញនៃការការពារនៃការការពារលោកយាយក៏ប្រើបានអានេះក៏ប្រើបានដែរបើសំណុំរឿងនេះវាស្មុគស្មាញទៅហើយលោកយាយគិតថាលោកយាយមាន10ឆ្នាំ3ដងទៀតទេចាចាយ៉ាងម៉េចចាំស្ដាប់បាទលោកយាយត្រូវដឹងហើយលោកយាយយកសម្ដីខ្ញុំទៅទឹកណាបាទគំនិតខ្ញុំគិតថាដោយសំហេតុផលបែបហ្នឹងមើលបងប្អូនអាចដល់លោកទីនជួយគិតខ្ញុំមើលដីភូមិបងប្អូនវាបងស្រីវាបានចាក់រួចហើយជូនទៅលោកម្ដាយព្រោះមានដំណាំជុំវិញនោះហើយបំណងលោកម្ដាយលោកអ៊ុបចង់ខាយតែគាត់វិលទៅវិញគឺគាត់បញ្ចុះនៅក្នុងមិនចឹងបាទអញ្ចឹងដីពីរហ្នឹងដែលបងគ្រប់ត្រូវប្រឡងមកជូនគាត់មួយហើយគឺដីភូមិតែបងប្អូនទុកដីស្រែដល់ដីចិញ្ចឹមជីវិតតទៅទៀតដោយសារតែមុខរបររបស់បងប្អូនរងហើយវាមិនទៀងទាត់ជាកម្មករសំឡងអញ្ចឹងបងសូមថាបើអញ្ចឹងអូនមកធ្វើផ្ទះនៅលើដីស្រែដែលលោកម្ដាយផ្ដល់ឲ្យបាទប៉ុន្តែផលដែលបងសល់ពីដីដែលបងធ្វើផ្ទះបងសុំ 30% ទៅឲ្យលោកម្ដាយទៅទូទានតម្រង់ថ្លៃគាត់វិលទៅវិញអានេះបងគិតអញ្ចឹងឥឡូវលោកគេតបថ្លៃជាមួយខ្ញុំក្នុងនាមជាកូនម្នាក់ក្នុងគ្រួសារចុះថាតើចំណាយធៀបផលនេះកុំយកជាដីយកជាផលវិញតើលោកគេយកផលប្រមាណបើសិនជាធ្វើបាននៅលើដីនោះលោកគេយកប្រមាណឥឡូវខ្ញុំដាក់ជំរើសទី1ថាឲ្យអាប្អូនទៅប្រោជូនលោកគេ 30% តើលោកគេទាមទារចង់បានប្រមាណវិញលើកពី 30% ហ្នឹងហើយលោកគេរងថ្ងៃលោកគេកសាងកអស់ប្រមាណពីអ្នកតាកខ្ញុំមានអីហូបតែទិញតែគេហូបតែប៉ុន្តែលោកគេរងថ្ងៃនៅពីអ្នកតានេះហីពីអ្នកតានៅវ័យតូនបាត់កូនខ្ញុំមានចំណាយគេរៀនផងវាប៉ុន្តែលោកគេនៅពីអ្នកតារងថ្ងៃនេះលោកគេធ្វើជាកអស់ប្រមាណមួយខែមិនដឹងអស់ប្រមាណមួយខែហូបពីណាពីកំប៉ុងពីកំប៉ុងពីកំប៉ុងកន្លះថ្ងៃហ៎ចាគុណ30ថ្ងៃថ្នាក់ណាប្រមាណកំប៉ុង70កំប៉ុងចាយ4ស្មើចេញគីឡូប្រមាណកន្លះបាទខ្ញុំអោយ5 10គីឡូ7 10គីឡូ2អ្នក7 10គីឡូឥឡូវខ្ញុំចូលរួមចំណាយចេះលោកគេអត់ណាលោកមេឃុំកក់ច្បាយស្រុកខ្ញុំតែងតែតម្លាក់អង្គរទៅតាមស្រុកក្នុងមួយខែ5តោនសម្រាប់ពុកម៉ែយើងជាគ្រួសារយើងអធិរាជឯងអភិបាលស្រុកថតរូបលោកយាយហើយផ្ដល់អង្គជុំលោកយាយជាចំណាយរបស់បងចិញ្ចឹមលោកយាយលោកតាពុកម៉ែយើងមួយខែ20គីឡូសម្រាប់លោកយាយណា20គីឡូឥឡូវខ្ញុំដាក់ទុនជាមួយលោកយាយហើយតើលោកយាយសម្រាប់ចិត្តវាមិនលើដីអាអូននេះតើលោកយាយចង់បានប្រមាណទៀតអានេះមិនមែនចាំបាច់ធ្វើបានទេគឺយើងរត់ខែហ្មងអធិរាជចេញទៅជុំលោកយាយហ្មងរត់ខែរហូតចឹងទៅលោកយាយយ៉ាងម៉េចបានកោឲ្យទុកស្រែទៀតលោកយាយអើកូឆ្លាតជាខ្ញុំមិនម៉េចកោក៏យកស្រែក៏យកហេអូខេនេះខ្ញុំយកមកថ្ងៃមុខនេះខ្ញុំចំណាយការខ្ញុំចាំមើលខ្លួនទុកសម្រាប់ខ្លួនចាំលោកដូរអីគេគួរខ្ញុំយកលោកដូរទៅមកចុះខ្ញុំចង់សួរលោកយាយមួយម៉ាត់នៅពេលដែលថ្ងៃលោកយាយវិលទៅវិញលោកយាយលក់អស់ទៅវាដើរជ្រកនៅកន្លែងនេះតិចកន្លែងនោះតិចដល់ភាពកំបាក់វេទនាតើលោកយាយប៉ះផ្នែកចិត្តទេខ្ញុំមកដល់ខ្ញុំអោយភូមិទេអោយភូមិវានៅសំណាញ់ខ្ញុំអោយនៅទីណាបាទមិនអោយស្គាល់ម៉ែស្គាល់អូក៏ប្រូអូអានេះមកពីអញ្ចឹងមែនដេញរឿងតដល់រឿងហ្នឹងអាហ្នឹងចាំនៅភូមិនៅឥឡូវភូមិហ្នឹងវានៅត្រង់ណាខណ្ឌដីវានៅត្រង់ហ្នឹងសល់ពីហ្នឹងលោកយាយយកចាឲ្យចេះមកអោយចេះមកអោយអត់ទេឥឡូវបានអញ្ចឹងឥឡូវបងសុំណាឥឡូវអត់ទេឥឡូវបានបងសុំចំណាយដីពីកន្លែងនេះត្រូវមានចំណាយទាំងអស់គ្នាដីភូមិអូននៅត្រង់ណាខណ្ឌត្បូងនៅត្រង់ហ្នឹងត្រង់នេះអាចំពោះដីស្រែណាដីស្រែកន្លែងណាដែលបងចាក់បឹងចាក់អូចាក់ស្រះដែលបងបានចាក់នោះណាទំហំប៉ុណ្ណាណាខ្ញុំក៏ជំរុញទាំងអស់បងតាមចាប់ខ្នងមកអូនជំរុញទាំងអស់ចាឥឡូវចេះទៅកុំឲ្យពិបាកដីភូមិអូននៅត្រង់ណាអូននៅត្រង់នឹងចោះហើយសល់ប្រហែលជាលោកបណ្ដាយនេះជាជំរឿនរបស់បងចិត្តទាំងអស់គ្នាណាលោកយាយដីស្រែ
ដោយសារលោកឪពុកលោកម្ដាយលោកទីទីឲ្យបងទៅប្រើលះបងជូនគាត់ពាក់កណ្ដាលទៅហើយបងចូលរួមចំណាយចិញ្ចឹមលោកឪពុកលោកម្ដាយមួយខែ20គីឡូផងលោកយាយព្រមទេណាអាមួយបោះដូចយកហូបត្រង់ហើយចិត្តឯងស្អីឯងក្រោកមិនសូវក្តៅក្តៅឆ្នាំងណាអាយ៉ាងឯអាបើនិយាយចឹងទៅចាក់កងតែស្ដាប់វាមិនលឹងដែរគឺឯហាមាត់រហូតឯងនិយាយប្រឆាំងរហូតឯងមិនដល់ខ្សែព្រួយយកពីក្រោយមកសិតតំបើណាបើដាក់មកប្រៃរហូតអើលោកម្ដាយអើយជឿខ្ញុំទៅជឿទៅកូនតើអូនកូនមានអាណែទេមិនឆៃទេតើតើឥឡូវខ្ញុំឲ្យវាសុំលោកយាយនៅចំពោះមុខខ្ញុំឲ្យវាទៅឥឡូវខ្ញុំឲ្យចែកបែកកាសុំបែកកាឲ្យខ្ញុំសុំចាប់បានឯងទៀតទោះជាឯងមិនព្រមប្របងនៅតែឯកភាពតាមលោកម្ដាយដែរចាលោកសំភារបស់ខ្ញុំតែកម្ដាលខ្ញុំតែកម្ដាលខ្ញុំសំចិត្តចង់ពាក់កម្ដាលហ្មងហ៎ខ្ញុំសំចិត្តឲ្យចង់ពាក់កម្ដាលហ្មងផ្ទះហ្នឹងប្រហែលម៉ែត្រផ្ទះហ្នឹងសំតាក់សំបេតុងហើយហ្នឹង6000ម៉ែត្រ6000ម៉ែត្របើអាវាកលអលិតកលទៅជំនាញវាអស់ប្រហែលមានលុយណាស់កលទេបងហើយវាអស់ប្រហែលកលហ្នឹងខ្ញុំមានលុយកលទេបងសួរថាវាអស់ប្រហែលកលហ្នឹងហ្នឹងគេគាត់ជាខ្ញុំមិនដឹងអត់ទេឲ្យលោកគេគួយចាំឲ្យលោកគេគួយចាំលោកគេគួយមិនក៏បានដែរអត់ទេលោកគេគួយចាំលោកគេចាំលើកជើងលើកដៃមិនចាំជួយតែនិយាយឲ្យលោកគេគួយស្រួលលោកគេជើងចាំជើងតាមទំនួលលោកគេជើងតាមទំនួលបាទជួសារយើងទេលោកគេលោកគេគួយមិនក៏បានឲ្យលោកគេស្រួលជាងការស្រួលយើងលោកគេគួយចាំបាទឥឡូវបងគិតថាអូនគួយទៅអីណាអូនជាចំណាយទៅបើសិនជាមកអញ្ចឹងវាមិនគ្រប់ទេមកដល់ខាងក្រោយនឹងបាត់ទៀតទៅតាន់ឲ្យបងឲ្យអាញាធរទៅទៅមើលដីហ្នឹងលោកយាយស្ដាប់ណាណោអូនប្រុសអូនស្រីនៅខាងក្រោយបើលោកម្ដាយពេញចិត្តថាដីភូមិហ្នឹងម្នាក់ពាក់កណ្ដាលអត់ទាន់ទេមកងាវអញ្ចឹងមកទៅរហូតដល់ក្រោយក៏វាមិនគ្រប់កាច់ងាវមកក្រោយផ្ទះទៀតធ្វើម៉េចក៏បានគ្រប់ដីជួលលោកយាយទៅអត់ទាន់ទេចាំចាំខ្ញុំចង់ឲ្យគាត់មកណាព្រោះអីទៅតំណាំគាត់ទៅហ្នឹងទាំងអស់តែទៅអត់ដើរតាមចិត្តឯងទេតាមចិត្តម្ចាស់របស់គាត់ខ្ញុំកាន់ចាំខាងណាយខ្ញុំបកកថាណាយតាយើងបកស្រាប់ដល់អញណាដល់ទៅដល់ហើយឯងណាឯងណាអត់ទេតោកនិយាយសាក្រោយតោះឡេលោកយាយលោកតាឥឡូវយើងជម្រើសនឹងយើងឯងធៀបទៅមកគ្នាអត់ឥឡូវស្ដាប់សិនណាខ្ញុំបញ្ជាក់ម្ដងទៀតលោកមិខុមអធិរាជអភិបាលស្រុកលោកភូមិបាលលោកម្ដាយគាត់មានការសំណុះហើយដីភូមិកាលាផ្ទៃប៉ុន្មានទៅអង្គនៅបានម្នាក់ពាក់កដាលសរឿសរងរបៀបម៉េចអោសមកខ្វៀលតសខ្វៀលចដាលរបៀបម៉េចឲ្យបានផ្ទៃដីជូនលោកម្ដាយឲ្យគ្រប់ពាក់កដាលទី1ទី2ដីស្រែទៅវាស់ម្នាក់ពាក់កដាលតើណាហើយបញ្ចូលនៅក្នុងកំណត់ហេតុមួយទៀតលោកយាយនិងលោកតាលោកម្ដាយគឺមួយខែគាត់ប្រសាអង្គ20គីឡូយកពីស្រុកដែលជាអង្គរបស់បងតើបញ្ចូលក្នុងកំណត់ហេតុហើយរៀបចំលិខិតស្នាមនេះផ្ទេផ្ទួលបណ្ដាផ្ទេមរតករបៀបម៉េចនៅក្នុងកម្រិតដែលបានស្រុះស្រួលគ្នាឲ្យចេញជាប្លង់កម្មសិទ្ធិទទួលស្គាល់ដោយច្បាប់រឹងតែម្ដងដើម្បីបញ្ចប់វិវាទនេះតើណាបាទបងសម្រេចអញ្ចឹងណាបងសុំឯងតើណាអឺបានហើយណាប៉ណ្ណឹងអស់កង្វល់ហើយណាលោកយាយប៉ណ្ណឹងលោកយាយសំហើយនៅចាលោកយាយពេញចិត្តហើយហ៎ចាបាទតាមកូនធោះកូនទាំងអស់ចាំខ្ញុំស្រាប់បាទលោកយាយចាបាទបងបងខាងក្រោយឯងចាំហើយណាថ្ងៃហ្នឹងណាចាំទាំងអស់គ្នាណាបាទអាឈប់ឲ្យវាស្គាល់ម៉ែស្គាល់អានេះសាច់ឯងសាច់បកើតឬក៏សាច់ខ្លៃសាច់បកើតអើឯងបើសិនជាឯងមិនថ្វាយអង្គមលោកម្ដាយអរគុណគាត់បងអត់ឲ្យទៀតដីនឹងនិយាយត្រង់ដីនឹងបើឯងមិនថ្វាយអង្គមគាត់ចំពោះអាញាធរហើយចំពោះលោកម្ដាយនៅពេលហ្នឹងបងអត់ឲ្យគេបំពេញឯងទៀតព្រោះឯងអត់ស្គាល់គុណទោសគាត់បានមានថ្ងៃហ្នឹងអាបើថ្វាយគុំគាត់បងឲ្យគេធ្វើឲ្យអានឹងនិយាយច្បាស់3ឆ្នាំហើយអត់ស្គាល់ម៉ែហ្មងបាទលោកយាយទៅឲ្យពរគេផងមកគេថ្វាយអង្គមហើយ
បាទអីឆ្លៀតវត្តកតុយទៀតអឺតោះបានហើយអញ្ចឹងបងសុំបញ្ចប់សំណុំរឿងហ្នឹងណាណែបងប្រាប់បងស្រីឯងមកថ្ងៃនេះអត់បានធ្វើការណោះបងឲ្យអង្គខាងក្រោយយកមកបើកទៅហើយមានសម្ភារៈអីហូបយកទៅហើយលោកយាយថោណាជូនបច្ច័យ4លោកម្ដាយ100,000ផងហើយជូនអង្គគាត់មកបើកហើយនឹងសម្ភារៈណាអរគុណណាអ៊ំប៉ណ្ណឹងអ៊ំតិចចិត្តឲ្យនៅចុះតិចចិត្តឲ្យនៅបាទអត់ទេតើអ៊ំតិចចិត្តបានខ្ញុំព្រមអញ្ញាធោអញ្ញាធោបងដោះមានកំណត់ហេតុណាសំណុំរឿងនេះអត់មានរឿងឡើងវិញទេតាន់អត់មានរឿងឡើងវិញទេធ្វើកំណត់ហេតុនេះយកកំណត់ហេតុនេះចុះទៅធ្វើការបែងចែកបណ្ដាំមរតកពីលោកយាយមកកូនគឺពុនប្រថាប់ត្រាសូតដែលជាពុនរបស់សម្ដេចតាន់ណាធ្វើឲ្យច្បាស់តាន់ណាបងផ្ដល់លទ្ធភាពនេះក្នុងរយៈពេល1សប្ដាហ៍ដើម្បីបញ្ចប់សំណុំរឿងនេះឲ្យបងតាន់លោកប្រធានទីសូយ៉ាដីត្រូវមានលបាយការណ៍មួយនៅក្នុងថ្ងៃនេះក្នុងការដោះស្រាយរបស់ខ្ញុំតើគ្រប់ភូមិបាល់ស្រុកដែលបានចូលរួមជាមួយខ្ញុំជាមួយនឹងអ្នកពាក់ព័ន្ធតើខ្ញុំដាក់យន្តការចុះបញ្ចប់សំណុំរឿងរបស់ខ្ញុំតើធ្វើបានចប់មិនចប់របៀបម៉េចត្រូវប្រាប់ខ្ញុំណាខ្ញុំផ្ដល់ឲ្យតឡាតភិបតមួយសប្ដាហ៍ទេដើម្បីបញ្ចប់សំណុំរឿងនេះព្រោះរឿងនេះវារ៉ាំរ៉ៃឲ្យគាត់បានសម្រានលក់ភាសាបាយបានសុខភាពល្អផងតោះនេះបាទអធិរាជប្រធានគណៈកម្មការសូយ៉ាដីស្រុកបញ្ជាផ្ទាល់នៅក្នុងករណីនេះណាបាទលោកយាយលោកតាខ្ញុំដោះប៉ុណ្ណឹងអាចយកបានទាំងអស់គ្នាទេបើទទួលយកបានផ្ទះដៃមួយអរគុណលោកយាយណាស់បាទអញ្ចឹងបងសុំប៉ុណ្្នឹងចោះណាតោះ